ដែលបីដេញអាណានិគមឆ្លៀនពៀនកម្ពុជាកំចាត់របបផ្ដាច់ការជន់ក្បត់ជាតិអាយ៉ងយួនភ្នំពេញទើបយើងកសាងសង្គមសេរីឯករាជ្យប្រជាធិបតេយ្យសួស្ដីលោកអ្នកស្ដាប់ជាទីគោរពនិងមេត្រីរាប់អានជាថ្មីម្ដងទៀតឥឡូវសូមបន្តរឿងព្រឹត្តិការណ៍ទន់សភាពការមកជូនជាទីកំសាន្តនិងពិចារណា កាលពីថ្ងៃទី25ខែតុលាឆ្នាំ2017ញត្តិរបស់ពួកអង្គការ50ដែលដាក់ស្នើទៅអង្គការសហប្រជាជាតិដោយលើកឡើងអំពីការរំលោភសិទ្ធិមនុស្សនិងអង្គការសង្គមស៊ីវិលយ៉ាងធ្ងន់ធ្ងរនៅកម្ពុជាព្រមទាំងទាមទារឲ្យរដ្ឋអំណាចហ៊ុនសែនថយត្រឡប់ទៅស្ថានភាពមុនថ្ងៃទី16វិច្ឆិកា2017វិញចំណែកក្រុមប្រឹក្សាសិទ្ធិមនុស្ស នៅទីក្រុងជឺណែវកាលពីថ្ងៃទី26ខែមីនាឆ្នាំ2018នេះដែលបានលើកឡើងតាមរយៈប្រទេសនូវែលសេឡង់អំពីសេចក្តីកង្វល់របស់ប្រទេសសែសប្រាំចំពោះជំហានថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយលើកអំពីការសង្កត់សង្កិនលើពួកសារព័ត៌មានឯករាជ្យអំពីការបិទសិទ្ធិតវ៉ារបស់ប្រធានបកប្រឆាំងកឹមសុខា អំពីការបិទសិទ្ធិប្រជាពលរដ្ឋកម្ពុជាក្នុងការជ្រើសរើសថ្នាក់ដឹកនាំរបស់ខ្លួនដោយសេរីនិងយុត្តិធម៌អំពីការរៀបចំការបោះឆ្នោតក្នុងឆ្នាំ 2018មិនសេរីមិនយុត្តិធម៌គ្មានការធានាពីសហគមន៍អន្តរជាតិព្រោះតែគ្មានការចូលរួមពីគណៈបកប្រឆាំងសង្គ្រោះជាតិព្រមទាំងព្រមមានរដ្ឋាភិបាលនាយកខ្វាងថាបើខ្លួនមិនលុបចោលច្បាប់នានា ដែលបង្កើតឡើងក្នុងបំណងបំពេញលើសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិបកប្រឆាំងហើយធ្វើឲ្យស្ថានភាពទូស្រាលឡើងវិញទេនោះគេនឹងចាត់ការកាត់ផ្តាច់ការទទួលទំនិញពីប្រទេសកម្ពុជាទាំងស្រុងព្រមទាំងបង្កថវិកាជំនួយទាំងអស់ដល់កម្ពុជាហើយផងជាប្រតិកម្មទៅនឹងការព្រមានពីសហគមន៍អន្តរជាតិរដ្ឋាភិបាលនយោបាយអាយ៉ង ចោទថាជាទង្វើជ្រៀតជ្រែកលើអធិបតេយ្យនិងជាការរំលោភសិទ្ធិនយោបាយរបស់រដ្ឋាភិបាលកម្ពុជាចម្លើយនេះធ្វើឲ្យឥឡូវចង់តែសើចឲ្យរៀននោមធម្មតាសើចព្រោះបននយោបាយខ្វាងដឹងច្បាស់ណាស់ថាពួកអន្តរជាតិនៅពេញស្រុកកាន់កាប់ការងារក្នុងជួររដ្ឋបាលនយោបាយគ្រប់វិស័យទាំងទាហានទាំងស៊ីវិលម្យ៉ាងទៀតនយោបាយខ្វាង ខ្លួនឯងក៏ធ្លាប់ប្រកាសថាមានអនុពីលឹមបាញ់ក្បាលខ្លួនគឺពួកអានអែមដប់ម៉ឺនអ្នកហើយខ្លួនទៅប្រទេសអានអែមមួយឆ្នាំមួយឆ្នាំមិនដឹងជាប្រមាណដងទេដើម្បីទទួលបញ្ជាពីចៅហ្វាយអានអែមរបស់គាត់ព្រមទាំងអូនអំបែងក្បាលគាត់ទៅនៅក្នុងអ្វីដែលគាត់ហៅថាតំបន់អភិវឌ្ឍត្រីកោនកម្មវៀតឡាវ ដែលផ្ដល់ចំណេញខាងសេដ្ឋកិច្ចនិងនយោបាយដល់ប្រទេសអន្តរជាតិយ៉ាងធំធេងដូច្នេះកាលណាពួកគាត់លើកឡើងអំពីអធិបតេយ្យកម្ពុជាគឺពួកគាត់កំពុងតែខាកស្ដោះលើដើមទ្រូងខ្លួនឯងពិតណាស់គឺពិតជាពាក្យបោកប្រាស់ឥតមានអៀនខ្មាស់បន្តិចណាឡើយតើមិនឲ្យយើងចំទឹកគូតសើចម្នាក់បានលើកគ្រឿងនេះឡើង ដើម្បីចង់បង្ហាញបងប្អូនប្រជានុរាស្ត្រកម្ពុជាឲ្យដឹងថាអ្វីៗដែលកើតឡើងរាល់ថ្ងៃនៅក្នុងប្រទេសកម្ពុជារបស់បងប្អូនមិនមែនជាស្នាដៃរបស់បងប្អូនទេគឺពិតជាពួកនយោបាយខ្វាងពីពួកបកប្រឆាំងនិងពីពួកបរទេសក្រៅពីឆន្ទៈរបស់បងប្អូនជាអ្នកម្ចាស់ស្រុកទាំងស្រុង មិនគួរណាហើយយើងត្រូវតែដេកស្ងៀមសម្របខ្លួនទៅនឹងឆន្ទៈរបស់ពួកគេទាំងនោះឡើយយើងត្រូវដឹងថាពួកគេកំពុងតែអូសទាញយើងទៅតាមព្រឹត្តិការណ៍ដែលពួកគេបង្កើតឡើងដើម្បីឲ្យយើងភ្លេចត្រចៀកឈប់រវល់
ឬក៏បោះឆ្នោតដែលពួកអន្តរជាតិសុំគ្រលំទទួលស្គាល់ថាអាចទទួលបានម្ដងជាពីរដងផងនោះទេឥឡូវស្នើថាមុននឹងធ្វើការបោះឆ្នោតត្រូវធ្វើឲ្យប្រទេសកម្ពុជាមកជាប្រទេសកម្ពុជាឈ្មោះគុំរុកដូចដើមវិញសិនគឺជាដំបូងត្រូវយកអាវុធដ៏សំខាន់គឺកិច្ចព្រមព្រៀងប៉ារីសថ្ងៃទី28ខែតុលាមួយពាន់ប្រាំពាន់រយកៅសិបមួយមកតម្រូវឲ្យពួកអន្អែមដែលជាហត្ថលេខីនោះមកធ្វើការអនុវត្តឡើងវិញជាបន្ទាន់ដើម្បីឲ្យពួកអន្
ตามគោលការណ៍នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី21ខែតុលាឆ្នាំ1971ចាស់ 그놈ប្រទេសមួយដែលពួកអ្នកដឹកនាំកំពុងតែកាន់អំណាចផ្ដាច់ការតែម្ដងការដែលចោះចេះជំរុញឲ្យធ្វើការបោះឆ្នោតក្នុងប្រទេសមួយអត់ឯករាជ្យក្នុងប្រទេសមួយដែលពួកអ្នកដឹកនាំកំពុងតែកាន់អំណាចផ្ដាច់ការជាការមើលងាយដល់ឆន្ទៈប្រជានិរិទ្ធកម្ពុជាពិតៗព្រោះគេចាត់ទុកគាត់ថាជាពួកមុំនិចចាំតែលោតចូលភ្លើងតែប៉ុណ្ណោះដូច្នេះ មុំនេះអើយលោកមុំស្គាល់ភ្លើងហើយឬនៅចំពោះប្រជានិរិទ្ធទូទៅគ្រប់និន្នាការដែលប្រាថ្នាចង់ឃើញឲ្យមានការផ្លាស់ប្ដូរចង់បានយុត្តិធម៌ក្នុងសង្គមរបស់ខ្លួនចង់ឲ្យមានការដឹកនាំប្រទេសជាបែបបទប្រជាធិបតេយ្យជានីតិរដ្ឋពិតៗពិតប្រាកដដោយអ្នកដឹកនាំល្អតំកល់ជាតិជាធំសកម្មមិនតំកល់តែមាត់ ហើយលោកសូមស្នើឲ្យប្រមូលគ្នាបង្កើតជាអង្គការចាត់តាំងមួយឈ្មោះខ្មៅតមុកដែលមិនចំណោះឲ្យពួកកាន់អំណាចផ្ដាច់ការនិងមិនចំណោះឲ្យពួកប្រឆាំងលំលំដើម្បីតែចរចាទៅទប់ជើងក្រែឲ្យពួកកាន់អំណាចផ្ដាច់ការរៀបចំគ្នាឡើងតស៊ូឡើងកុំស្លាប់ដោយពួក គំរោះដោយកង្កែបតទៅទៀតដីជូនដំណឹងនៅថ្ងៃអាទិត្យទី22ខែមេសាឆ្នាំ2018នេះនៅវត្តវាំងសែនជ័យក្រុងប៉ារីក្នុងប្រទេសបារាំងចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង7ល្ងាចនឹងមានប្រារព្ធពិធីរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះជាង3លាននាក់ដែលស្លាប់ ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមប៉ុលពតបងប្អូនជាខ្មែរជាជនបរទេសដែលជាគ្រួសារញាតិមិត្តជាប់សាច់សាលោហិតនៃជនរងគ្រោះអាចធ្វើមហូបអាហារជាចង្ហាន់បង្អែមផ្លែឈើប្រគេនព្រះសង្ឃនិងចូលរួមអុជទៀនធូបបង្សកូលតាមប្រពៃណីពុទ្ធសាសនាតាមសទ្ធាជ្រះថ្លាក្នុងកតញ្ញូតាធម៌ឧទ្ទិសកុសលផលបុណ្យជូនដល់ព្រះ លក្ខណៈស្លាប់ឲ្យបានគ្រប់គ្រប់គ្នាថ្ងៃអាទិត្យទី22ខែមេសាឆ្នាំ2018នេះគឺជាខួបទី41នៃការរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះដែលស្លាប់ដោយវេទនាក្នុងរបបកុម្មុយនីស្តខ្មែរក្រហមព្រៃផ្សៃនិយមចិនយួនតុលាការខ្មែរក្រហមកូនកាត់បច្ចុប្បន្នពុំអាចរកឃើញការពិតនិងផ្ដល់យុត្តិធម៌ទាំងស្រុងជូនប្រជាជាតិខ្មែរបាន ព្រោះជាតុលាការដែលថាត់ក្រោមសម្ពាធនយោបាយនៃរបបហ៊ុនសែនបកប្រជាជនអតីតខ្មែរក្រហមបំរើអាណានិគមយួនដូច្នេះមានតែសេចក្តីកតញ្ញូតាធម៌នៃបងប្អូនខ្មែរនិងបរទេសជាគ្រួសារញាតិមិត្តសាច់សាលោហិតនៃជនរងគ្រោះទេដែលមានប្រសិទ្ធភាពផ្លូវចិត្តតាមប្រពៃណីពុទ្ធសាសនាអាចបញ្ជូនផល្លានិសង្ឃឲ្យបានដល់ប្រលឹងអស់លោកដែលស្លាប់ ដើម្បីបានកើតនៅឋានសុគតិភពរៀងរៀងខ្លួនក្នុងឱកាសនេះដែរខ្ញុំសូមបន់ស្រន់ឲ្យទេវតាឆ្នាំថ្មីគឺឆ្នាំចឆ្នាំ2018នេះ
ហើយមកប្រសិទ្ធពោសបួងសួងសូមឲ្យប្រលឹងអ្នកស្លាប់បានកើតក្នុងសុខគតិភពហើយជួយថែទាំបងប្អូនជាគ្រួសារញាតិមិត្តសាច់សាលោហិតឲ្យទទួលបានបរមសុខរកស៊ីមានបានជួបនៅសុខប្រមង្គលគ្រប់បែបយ៉ាងកុំបីក្លែងក្លៀតឡើយពីខ្ញុំបាទអ៊ូចលប្រធានសមាគមពោជវិមាននៃជនរងគ្រោះក្នុងរបបខ្មែរក្រហមប៉ុលពតសូមអរគុណ ខ្ញុំបាទអ៊ូចលនៃបដិវត្តកាជូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តកាជូកទាំងក្នុងស្រុកទាំងក្រៅស្រុកជាការតាមដានព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលតកតងស្ថានភាពនៅកម្ពុជានៅអន្តរជាតិសន្និសីទកំពូលរវាងខ្មែរនៅក្នុងពិភពលោកនៅមែលប៊នប្រទេសអូស្ត្រាលីរយៈពេល3ថ្ងៃ2ថ្ងៃ31មីនាដល់ថ្ងៃ2មេសាឆ្នាំ2023 ជាជំនួបនិយាយពីវិស័យនានាដើម្បីជាដំណោះស្រាយបញ្ហានៅកម្ពុជាជារួមគឺក្នុងវិស័យ11ដែលបានចេញជាអនុសាសន៍ 85 ដូចជាបញ្ហាគោរពបរណភាពទឹកដីប្រទេសកម្ពុជាពីសំណាក់ប្រទេសយួនការដោះលែងអ្នកទោសមនសិការមានលោកកែមសខាដែលគ្មានលក្ខខណ្ឌនឹងជាបន្ទាន់សូមឲ្យប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងប៉ារីដាក់ ទណ្ឌកម្មទាំងស្រុងលើកម្ពុជាឡាក់នៅក្នុងជំនួបនេះសេចក្តីសម្រេចចុងក្រោយនៃប្រជាជាតិខ្មែរទី1ជាការចាំបាច់គឺត្រូវនាំគ្នាបញ្ឈប់របបផ្ដាច់ការហ៊ុនសែនតាមការបោះឆ្នោតទី2បើបោះឆ្នោតគ្មានបក្សសង្គ្រោះចោលគឺជាការបោះឆ្នោតមិនត្រឹមត្រូវដូច្នេះប្រជាជាតិខ្មែរត្រូវធ្វើពហិការទាំងអស់គ្នាព្រោះជាការបោះឆ្នោតបៃលុកកំប្រុកកំប្លែងបំរើមហិច្ឆតា ហ៊ុនសែនបំរើបរទេសអាណានិគមយួនហ៊ុនសែនប្រកាសថាវាពុំត្រូវការទទួលស្គាល់ពីអន្តរជាតិដោយអង្គការសហប្រជាជាតិទេការចូលរួមនៃប្រជាជាតិខ្មែរជាការចាំបាច់ហើយបើស្ដេចទីងមោងព្រមប្រថាប់ត្រាគឺជាការសំខាន់ចាំបាច់សម្រាប់របបអាខ្វាក់ហ៊ុនសែនអ្នកនាំពាក្យបកប្រជាជនអះអាងថាបើប្រជាជាតិខ្មែរ50%នាំគ្នាចូលរួមបោះឆ្នោត នោះគឺជាជោគជ័យហើយដូច្នេះជំនួបនេះទាញអារម្មណ៍អន្តរជាតិថាត្រូវតែចាប់អារម្មណ៍ខ្លាំងថាកម្ពុជាមានគ្រោះថ្នាក់ដោយកាលពីឆ្នាំ1989ដល់ឆ្នាំ1987គឺពេលដែលយួនត្រួតត្រាកម្ពុជាអនុសាសន៍83មាននិយាយពីវិធីបំបត្តិអំពើពុករលួយការផ្ដល់និងទទួលបានសេវាសុខភាពនៃប្រជាជាតិខ្មែរឯករាជ្យភាព តុលាការបរណភាពទឹកដីបាតុភូតចំណាក់ស្រុកសិទ្ធិស្ត្រីក្នុងការធ្វើនយោបាយលក្ខកិច្ចប្រជុំនេះសង្ឃឹមថានឹងអាចប្រគល់អនុសាសន៍ទាំង 85 នេះទៅឲ្យរដ្ឋាភិបាលថ្មីណាមួយដែលចេញមកពីការបោះឆ្នោតដោយសេរីយុត្តិធម៌ដើម្បីអនុវត្តលោកហ្គារ៉េតអេវ៉ាន់យល់ថាបកប្រឆាំងត្រូវចូលរួមការបោះឆ្នោតជាជាងទុកឲ្យនយោបាយនៅ កណ្ដាប់ដៃនៃបកប្រជាជនតែម្នាក់ឯងតែពុំមែនការបោះឆ្នោតបន្លំជាលបលាយបៃលុកបៃលោហើយហាមមិនអោយបកប្រឆាំងចូលរួមនោះឡើយនៅក្នុងអង្គប្រជុំនេះក៏មានលោកស្រីមួសុខហួរចូលរួមផងដែរលោកសួរយារាអ្នកនាំពាក្យនៃបកប្រជាជនថ្លែងថាការអំពាវនាវឲ្យពលរដ្ឋមិនទៅបោះឆ្នោតគឺប្រឆាំងឆន្ទៈនៃលទ្ធិប្រជាធិបតេយ្យ សូមបញ្ជាក់ផងដែរថាដោយបញ្ហាលទ្ធិប្រជាធិបតេយ្យបង្កើតឡើងដោយគណៈបកប្រជាជននេះ កម្ពុជាបានទទួលចំណាត់ថ្នាក់ 124 លើ167ព្រោះបកប្រជាជនបានរំលាយបកសង្គ្រោះចោលចេញពីទេសភាពនយោបាយថ្នាក់ដឹកនាំនៃបកសង្គ្រោះចោលនៅបរទេសបន្តការប្រយុទ្ធរីឯថ្នាក់ដឹកនាំក្នុងស្រុកមិនហ៊ានធ្វើសកម្មភាពទេសូមបញ្ជាក់ថាថ្នាក់ដឹកនាំ 118 រូបនៃបកប្រឆាំងត្រូវបានតុលាការកំពូលហាមឃាត់មិនឲ្យធ្វើនយោបាយ
ដែលធ្វើបាតកម្មតវ៉ានានាតុលាការភ្នំពេញអភិបាលក្រុងឃួងស្រេងបានធ្វើអំណោយឲ្យកងអង្គរៈសន្តិសុខលក្ខជាស្រាបៀរក្នុងឱកាសចូលឆ្នាំនាំឲ្យប្រជាជាតិចូលរួមបោះឆ្នោតបកប្រជាជនតាមរយៈក្រសួងព័ត៌មានបានសុំឲ្យខេត្តនីមួយៗតាក់តែងធ្វើវីដេអូផ្សាយពីសមិទ្ធផលជាអភិវឌ្ឍខេត្តដើម្បីជួយឃោសនាបម្រើរដ្ឋាភិបាលឲ្យបានមុនថ្ងៃបោះឆ្នោតមក20ប្រាំបីនិងចាប់ដើមពីថ្ងៃ31មេសាដល់ថ្ងៃ14ឧ
ដើមឈើផ្ដល់ជោដែលត្រូវបានអក្រិតជនលបកាប់គឺអស់ពីម៉ឺនដើមមកហើយចាប់ពីឆ្នាំ2016ដល់ឆ្នាំ2017គេមិនហ៊ានចាក់ចេញពីភូមិស្រុកគេទេព្រោះខ្លាចជនទុច្ចរិតជាពិសេសក្រុមហ៊ុនចិនយកត្រាក់តមកឈូសដីច្បាមយកដីធ្លីភូមិសង្កាត់របស់គេព្រោះរដ្ឋាភិបាលបានប្រគល់ដីជាសម្បត្តិឲ្យក្រុមហ៊ុនចិនបើនៅតែមានរដ្ឋាភិបាលខ្លាចអំណាចចិនដែលជាម្ចាស់បំណុលបែបនេះនោះប្រជាជាតិខ្មែរទាំងមូលនឹងខ្លាចជាទា
ដែលថាត់ក្នុងក្របខណ្ឌនីតិរដ្ឋដើម្បីគោរពឆន្ទៈប្រជាជាតិខ្មែរជាមនុស្សជាតិ
ត្រូវឈលលើមូលដ្ឋានរដ្ឋធម្មនុញ្ញនៃអង្គការសហប្រជាជាតិ ប្រទេសសហប្រធានក្នុងពេលនោះគឺប្រទេសបារាំងនិងប្រទេសឥណ្ឌូនេស៊ីជារួមអ្វីជាបញ្ហាស្លាប់រួនកម្ពុជាទី1វត្តមាននៃរបបផ្តាច់ការហ៊ុនសែនដែលបានបំផ្លាញសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោយពីឆ្នាំ1990ក្បត់ជាតិកាត់ដីព្រំប្រទល់និងកោះនានាដោយកោះត្រល់ទៅឲ្យយួនអាណានិគមខុសពីអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស 23 ដុល្លារ 1990 ទោះជាយ៉ាងណាក៏ដោយមហាអំណាចនានាត្រូវតែគោរពឆន្ទៈនៃប្រជាជាតិខ្មែរបដិវត្តការឈូកឆោជាមួយប្រជាជាតិខ្មែរដើម្បីបន្តស្វែងយល់ពីល្បិចកលយុទ្ធសាស្ត្រនៃមហាអំណាចនានានៅកម្ពុជាដែលមិនបំរើមិនគោរពសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរប្រតិកម្មលោកសេរីដតេទៀតតាមរយៈ
ការចូលរួមចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមនៃប្រទេសទាំង 45ក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សនៅហ្សឺណែវថ្ងៃ21មីនាឆ្នាំ2018មានអូស្ត្រាលីកាណាដានូវែលសេឡង់ឡាគឺជាសម្ពាធអន្តរជាតិតាមនយោបាយសេដ្ឋកិច្ចវប្បធម៌ដែលកាត់ពីប្រសិទ្ធភាពតាមរយៈអន្តរជាតិដូចជាសម្ពាធអន្តរជាតិលើជនជាតិស្បែកសនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងសម័យលោកណែលសិនម៉ង់ដេឡាជាដើមជាការកត់សម្គាល់ដែលនាំឲ្យប្រជ
ឆ្នាំ 2013 ពេលដែលកម្ពុជាពុំទាន់បានប្រកាសជាផ្លូវការពីលទ្ធផលនៃការបោះឆ្នោតថ្មីៗនេះចិនបានទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតប្រសិទ្ធភាពហើយនឹងទទួលស្គាល់ការបោះឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតឬសភាឆ្នាំ 2018ប្រទេសយួនបន្តគាំទ្រហ៊ុនសែនបកប្រជាជនព្រោះគឺជារបបអាយ៉ងយួនហាណយប្រទេសចិនយួនគឺជាប្រទេសដែលជាឧបសគ្គ ក្នុងប្រវត្តិសាស្ត្រនៃកម្ពុជាដែលបន្តិចបង្អាក់ដំណើរនៃកម្ពុជានិងប្រជាជាតិខ្មែរឆ្ពោះទៅរកឯករាជ្យភាពបូរណភាពទឹកដីនិងទៅរករបបនីតិរដ្ឋគោរពសិទ្ធិសេរីភាពនៃប្រជាជាតិក្នុងលទ្ធិប្រជាធិបតេយ្យដូច្នេះសសរទ្រូងនៃអំណាចដាច់ការហ៊ុនសែនបកប្រជាជនគឺគោលដៅក្តោបក្តាប់អំណាចនៅកម្ពុជាឲ្យបានយូរ ចាប់ពីឆ្នាំ 1970មកដើម្បីបម្រើគ្រួសារវាបម្រើបកប្រជាជនម៉ាហ្វៀជាតិម៉ាហ្វៀអន្តរជាតិបម្រើអាណានិគមយួនបម្រើនយោបាយចក្រពត្តិសេដ្ឋកិច្ចចិនបម្រើយុទ្ធសាស្ត្រថ្មីនៃលោកស៊ីជីនពីងខ្សែក្រវ៉ាត់មួយវិធីមួយឬវិធីសូត្រថ្មីតាមការបង្ក្រាបប្រជាជាតិខ្មែរបំបត្តិ សិទ្ធិសេរីភាពបំផ្លាញលទ្ធិប្រជាធិបតេយ្យបំផ្លាញធនធានធម្មជាតិនៅកម្ពុជាប្រើយន្តការគំរាមបង្ក្រាបបំបាក់ស្មារតីនៃប្រជាជាតិខ្មែរតាមការរំលាយបំផ្លាញលទ្ធិប្រជាធិបតេយ្យអ្វីជាប្រតិកម្មនយោបាយខ្មែរពីគ្រប់ទិសទីប្រតិកម្មបក្សសង្គ្រោះចោលគឺជាប្រតិកម្មសត្វព្រៃដែលនៅតែជាចំណីសត្វខ្លាសត្វតោដដែលព្រោះគេជាបក្សដែលពុំមានចក្ខុវិស័យ វែងឆ្ងាយធ្វើការរៀបបម្រាស់ជាមួយប្រជាជាតិខ្មែរដើម្បីរំដោះកម្ពុជាស្របតាមគោលដៅ2ដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស 23 ដុល្លារ 1991គឺទីមួយទាមទារឯករាជ្យកម្ពុជាពីយួនហាណយទី2កសាងរបបនីតិរដ្ឋនៅកម្ពុជា ដូច្នេះគឺជាប្រតិកម្មដែលពុំអាចអូសទាញការគាំទ្រពីខ្មែរគ្រប់មជ្ឈដ្ឋានបានទេ ប្រតិកម្មនៃបកតូចតាចគឺជាបកទប់ជើងក្រែជួយបកប្រជាជនឲ្យមាននិត្យានុគូលភាពបន្តក្តោបក្តាប់អំណាចផ្តាច់ការកញ្ចេះយួនកញ្ចេះចិននៅកម្ពុជាដើម្បីបម្រើប្រយោជន៍ផ្ទាល់ខ្លួនខ្លះៗពុំបម្រើប្រយោជន៍កម្ពុជានិងប្រយោជន៍ប្រជាជាតិខ្មែរទេវត្តមាននៃបកទាំងនេះក្នុងការចូលរួមបោះឆ្នោត គ្រប់សម័យកាលគឺជាវត្តមានដើម្បីផ្ដល់និត្យានុគូលភាពឲ្យបកហ៊ុនសែនផ្ដាច់ការក្បត់ជាតិដើម្បីបកតូចតាចទាំងអស់នេះបានទទួលលៀបសការៈខ្លះៗតាមការអាណិតអាសូរនៃអាខ្វាក់ហ៊ុនសែនប្រជាជាតិខ្មែរមិនគ្រប់គ្រងមិនផ្ដល់សញ្ញាឆ្នោតឲ្យបកតូចតាចទាំងនេះទេព្រោះគេយល់ថាជាបកគ្មានទស្សនវិស័យរំដោះមាតុភូមិនិងរំដោះប្រជាជាតិខ្មែរប្រតិកម្មរបស់ចលនា បដិវត្តន៍ការឈូកគេឈលលើកិច្ចព្រមព្រៀងប៉ារីស 23 ដុល្លារ 1991 គឺដើម្បីបម្រើប្រជាជាតិខ្មែរនិងប្រទេសកម្ពុជាទី1ដើម្បីរំដោះកម្ពុជាពីយួនសិនទី2ទើបប្រជាជាតិខ្មែរនាំគ្នាចាប់ផ្ដើមធ្វើប្រជាមតិឬរដ្ឋធម្មនុញ្ញតាមរយៈការរើសសភាធម្មនុញ្ញបន្ទាប់តាក់តែងស្ថាប័នឯករាជ្យនានាដោយឈលលើសេចក្តីថ្លែងការណ៍រួមនៃក្រមព្រឹក្សាសិទ្ធិមនុស្សថ្ងៃ 21 មីនា 2013
ចូលលើសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សឆ្នាំ1948ចូលលើសន្ធិសញ្ញាកតិកាសញ្ញាអនុសញ្ញាអន្តរជាតិដែលកម្ពុជាបានផ្ដល់សច្ចាប័នរួចមកហើយដោយរួបរួមរំដោះមាតុភូមិកម្ពុជាតាមយន្តការឈរជាមួយប្រជាជាតិខ្មែរធ្វើ កម្ពុជានិងរំដោះប្រជាជាតិខ្មែរទាំងពេលតស៊ូរំដោះកម្ពុជានិងរំដោះប្រជាជាតិខ្មែរដើម្បីបំរើប្រជាជាតិខ្មែរដើម្បីបំរើប្រជាជាតិខ្មែរដើម្បីបំរើប្រជាជាតិខ្មែរទាំងពេលតស៊ូរំដោះកម្ពុជានិងរំដោះប្រជាជាតិខ្មែរនៅក្នុងបរិបទចាស់គឺកម្ពុជានៅបន្តរបបប្រជានិយមអាយ៉ងផ្ដាច់ការកញ្ចាស់យួនចិនហើយមានវត្តមាននៃបក្សសង្គ្រោះចៅនោះទីមួយប្រជាជាតិខ្មែរទាំងក្នុងស្រុកទាំងក្រៅស្រុកត្រូវរួបរួមគ្នាឃោសនាផ
ទី2សូមឲ្យប្រទេសសេរីនានាបានឈប់ទំនាក់ទំនងសេដ្ឋកិច្ចទំនាក់ទំនងទូតទាំងស្រុងជាមួយរបបផ្លូវការហ៊ុនសែនបកប្រជាជនទើបសម្ពាធពីអន្តរជាតិនិងសកម្មភាពប្រជាជាតិខ្មែរមានប្រសិទ្ធភាពពលគឺប្រជាជាតិខ្មែរក៏ត្រូវតែសុខចិត្តនាំគ្នាស៊ីអត់ស៊ីឃ្លានទើបយុទ្ធធននិងអនាគតប្រជាជាតិខ្មែរវិលត្រឡប់មកបំរើអ្វីៗជាប្រយោជន៍កម្ពុជានិងប្រជាជាតិ ខ្មែរដូចជាសន្តិសុខវឌ្ឍនភាពយុត្តិធម៌ពំមែនដើម្បីបំរើប្រយោជន៍ត្រកូលហ៊ុនសែនបកប្រជាជនបំរើប្រយោជន៍អាណានិគមយួនថ្នាក់ដឹកនាំអុក្រិតពុករលួយព្រៃផ្សៃនៃចក្រពត្តិសេដ្ឋកិច្ចចិនតាមការផ្ដាល់ដីសម្បត្តិអោយក្រុមហ៊ុនចិននានានៅកម្ពុជានោះឡើយបើគ្មានការបោះឆ្នោតថ្ងៃ21ប្រាំបួនកក្កដាឆ្នាំ2018នោះដំណោះស្រាយកម្ពុជាត្រូវតែឆ្លងកាត់តាម ដំណាក់ការទី1គឺប្រជាជាតិខ្មែរត្រូវទាមទារឯករាជ្យពីយួនឲ្យបានជាដាច់ខាតសិនតាមអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស២៣តុល្លារ1996ដំណាក់ការទី2មានជាលំដាប់លំដោយដូចជាកធ្វើការបោះឆ្នោតឬសភាធម្មនុញ្ញខបោះឆ្នោតប្រជាមតិឬរដ្ឋធម្មនុញ្ញកកម្លាយសភាធម្មនុញ្ញឲ្យទៅជាសភាជាតិ ខរឺប្រិទ្ធសភាបានមានចែងនៅក្នុងរដ្ឋធម្មនុញ្ញងរឺរដ្ឋាភិបាលបង្រួបបង្រួមជាតិថ្មីមួយចរឺស្ថាប័នលានាតាមរយៈការបោះឆ្នោតសភានិងតាមសេចក្តីសម្រេចពីការិយាល័យប្រធានាធិបតីឬពីក្រសួងបរមរាជវាំងដូចជាតុលាការកងទ័ពប៉លីសនគរបាលកងរាជអាវុធហត្ថឬៀបចំការបោះឆ្នោតជាបន្តបន្ទាប់ឬក្រុមប្រឹក្សាខេត្ត ក្រុងឬក្រុមប្រឹក្សារាជធានីឃុំសង្កាត់ខណ្ឌដំណើរការកសាងនីតិរដ្ឋខាងលើនេះត្រូវគ្រប់គ្រងដោយក្រុមប្រឹក្សាជាតិអន្តរការជាចាំបាច់ទី1ព្រោះក្រុមប្រឹក្សាជាតិអន្តរការមានមុខនេតិសម្រាប់ចាក់គ្រឹះរបបថ្មីនៅកម្ពុជាទី2មានសមាជិកភាពចម្រុះពីគ្រប់មជ្ឈដ្ឋានខ្មែរក្នុងស្រុកនិងក្រៅស្រុកទី3ធ្វើការជាមួយអន្តរជាតិជាពិសេសជាមួយអង្គការសហប្រជាជាតិនិងមហា អំណាចប្រទេសសេរីនានារយៈពេលគ្រប់គ្រាន់នៃអន្តរកាលគឺដើម្បីចាក់គ្រឹះកសាងជាស្ថាប័ននីតិរដ្ឋឲ្យបានចប់សព្វគ្រប់គឺមានរយៈពេលពី2ទៅ3ឆ្នាំទើបក្រុមប្រឹក្សាជាតិអន្តរកាលអាចដកខ្លួនបន្តិចម្ដងបន្តិចម្ដងពីមុខនីតិដើមដែលត្រូវតែដាក់ជំនួសបណ្ដើរដោយស្ថាប័ននីតិរដ្ឋកម្ពុជាថ្មីដែលអព្យាក្រឹត ដែលឯករាជ្យសេចក្តីសន្និដ្ឋានអ្វីៗនឹងសម្រេចទៅបានលូណាតែអន្តរជាតិនិងប្រជាជាតិខ្មែរទទួលយកគំនិតស្មារតីជាដំណោះស្រាយតាមទស្សនវិស័យនៃបដិវត្តន៍ការឈូកគឺដើម្បីកែប្រែផ្លាស់ប្តូរស្ថានភាពជានយោបាយសេដ្ឋកិច្ចសិទ្ធិសេរីភាពឲ្យបានជាជម្រៅនៅកម្ពុជាជាមុនសិនគឺតាមយន្តការឆន្ទៈនៃប្រជាជាតិខ្មែរស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិស្របតាមកិច្ចព្រមព្រៀងប៉ារីស២៣តុល្លារ
ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីព្រោះជាវប្បធម៌នៃរបបអនិច្ចរដ្ឋអ្វីៗដោយខាងលើនេះនឹងសម្រេចទៅបានលូណាតែគេគោរពឆន្ទៈប្រជាជាតិខ្មែរហើយមានជំនួយជាសម្ពាធពីអន្តរជាតិ ក្រុមឆាតនៃអង្គការសហប្រជាជាតិពំមែនដោយការប្រើកំភ្លើងប្រើអំណាចច្បាប់ដោយដែលរបបអាខ្វាក់ហ៊ុនសែនវាបង្កើតហើយអនុវត្តដោយពួកត្រពងនៅក្នុងស្ថាប័ននានាដូចជាសភាអាយ៉ងស្ថាប័នស្ដេចស្ថាប័នក្រមប្រឹក្សារដ្ឋធម្មនុញ្ញធ្វើច្បាប់ចាប់អ្នកស្នេហជាតិអ្នកស្រឡាញ់សិទ្ធិសេរីភាពមនុស្សជាតិអ្នកប្រឆាំងនយោបាយអាខ្វាក់ហ៊ុនសែនក្បត់ជាតិហើយដែលគេមាន ត្រឹមតែមហិច្ឆតាធ្វើការរំដោះមេត្តភូមិកម្ពុជានិងរំដោះប្រជាជាតិខ្មែរតាមទស្សនៈវិស័យប្រឆាំងនយោបាយអាណានិគមយួនហាណូយមកលើកម្ពុជាគោលដៅនៃបដិវត្តន៍ការឈូកគឺដើម្បីបំរើមេត្តភូមិនិងរើបំរាស់ជាមួយប្រជាជាតិខ្មែរបំរើប្រជាជាតិខ្មែរក្នុងរបបសេរីពហុបកគ្រប់គ្រងដោយស្មារតីធម្មនុញ្ញនៃអង្គការសហប្រជាជាតិនិងសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សជំរាបលាបងប្អូនជនរួមជាតិ ដែលស្ដាប់វត្ថុបដិវត្តន៍ការឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ